បាទសម្រាប់ចម្លាក់នឹងតាកតងទៅនឹងក្បួនមជ្ឈបុររបស់ព្រះបាទសូរ្យវរ្ម័នទី2ថែវនេះមានប្រវែង94ម៉ែត្រហើយចម្លាក់ពីពរនីពីឆ្វេងទៅស្ដាំអំពីក្បួនមជ្ឈបុររបស់ព្រះបាទសូរ្យវរ្ម័នទី2ដែលគង់លើភ្នំសិវបាទបាទសម្រាប់ចម្លាក់នឹងគឺនៅផ្ទៀងខាងត្បូងចំហៀងខាងលិចរោងតូងជាន់ទី1បងប្អូនបាទសូមទស្សនាទាំងអស់គ្នាI'm going to go to the hospital.
ចា៎ប្រព័ន្ធនៅក្នុងបែបរមងផងក៏មានតា
Okay, so this is about the meeting that I told you to tell me about.